បងប្អូនប្រិយមិត្តប្រុសសុផតថ្ងៃនេះគឺជាថ្ងៃមួយដែលល្អមែនទែនសម្រាប់ខ្ញុំក៏ដូចជាក្រុមការងាររបស់ក្រុមហ៊ុន Peak PMC Cambodia ដែលថ្ងៃនេះជាថ្ងៃដែលយើងត្រូវធ្វើពិធីជប់លៀងមួយអាហារពេលល្ងាចមួយរួមគ្នាជាមួយនឹងក្រុមការងារក៏ដូចជាអបអរថ្ងៃឆ្លងឆ្នាំរបស់ក្រុមហ៊ុនយើងដូច្នេះថ្ងៃនេះខ្ញុំនឹងដិតយករូបភាពនៃសកម្មភាពខ្លះដែលយើងនឹងធ្វើនៅhostel មួយដែលជា hostel ដែលល្បីបំផុតហើយថ្មីបំផុតនៅទីរួមខេត្តសៀមរាបនោះគឺជា hostel មានឈ្មោះថា Twist អញ្ចឹងតាមណានោះឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរចូលទៅក្នុង hostel ហើយខ្ញុំនឹងឡើងទៅគូសាយស្ថិតនៅខាងលើនៃ hostel នេះហើយខាងក្រោយខ្ញុំនេះគឺយើងមានកញ្ចក់មួយនេះខ្ញុំកំពុងតែអង្គុយនៅ poolside របស់ hostel ដែលស្ថិតនៅលើដំបូល hostel ទាំងនោះនៅក្នុងនេះទីនេះយើងអាចមើលទេសភាពលើ hostel នេះគឺថាស្អាតមែនទែននៅក្នុងបរិវេណកណ្ដាលក្រុងបាទអញ្ចឹងតែឥឡូវខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលទេសភាពក៏ដូចជាទេសភាពជាក់ស្ដែងពីដំបូល hostel មួយអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយឥឡូវយើងបានបញ្ចប់នៅកម្មវិធីជប់លៀងរបស់យើងហើយហើយសង្ឃឹមថាបងប្អូន enjoy សប្បាយនឹងការតាមដានវីដេអូមួយនេះហើយជួបគ្នានៅវីដេអូបន្តទៀតអរគុណ good night